ជាមួយគ្នានេះក៏មានតំបន់ទេសចរធម្មជាតិនិងទេសចរកែច្នៃសម្រាប់ភ្ញៀវទេសចរសានផងដែរដូចជារមណីយដ្ឋានទន្លេបាទីរមណីយដ្ឋានទឹកជ្រោះផ្អោករមណីយដ្ឋានភ្នំខ្លែងរមណីយដ្ឋានភ្នំតាជីពេជ្ររមណីយដ្ឋានកំពូលពេជ្ររមណីយដ្ឋានត្រីមាសវត្តពុទ្ធគិរីកម្ពុជាហើយក្រៅពីនោះក៏មានរមណីយដ្ឋានទេសចរដែលមាននៅក្នុងខេត្តតាកែវហើយក្រៅពីនោះទៀតសោតក៏មានមូលដ្ឋានអាជីវកម្មសម្រាប់បម្រើសេវាកម្មម្ហូបអាហារដ៏មានសក្តានុពលដែលជាប្រភេទបង្កងធម្មជាតិដែលត្រូវបានចុះបញ្ជីសម្គាល់ភូមិសាស្ត្រហៅកាត់ថា GI ដោយក្រសួងពាណិជ្ជកម្មហើយក្នុងឆ្នាំ2024កន្លងទៅតាមរបាយការណ៍របស់រដ្ឋបាលខេត្តបានឲ្យដឹងថាតកតងទៅនឹងបង្កងធម្មជាតិនេះគឺទទួលបានទិន្នផលប្រមាណជា50តោនសម្រាប់ផ្គត់ផ្គង់នៅក្នុងខេត្តនិងក្រៅខេត្តទន្ទឹមនោះក៏មានពងទាបាសស្រែរនងដែលត្រូវបានទទួលស្គាល់ថាជាប្រភេទពងទាដែលមានរសជាតិឆ្ងាញ់អាចទទួលទិន្នផលជាមធ្យមប្រមាណជាង110,000គ្រាប់នៅក្នុងមួយថ្ងៃហើយផ្ដល់ប្រមាណជា100លានគ្រាប់នៅក្នុងមួយឆ្នាំសម្រាប់ការផ្គត់ផ្គង់នៅលើទីផ្សារទាំងក្នុងខេត្តនិងក្រៅខេត្តនេះគឺជាសក្តានុពលដ៏សំខាន់ទាំងវិស័យទេសចរនិងម្ហូបអាហារនៅក្នុងខេត្តតាកែវដែលបានរីកលូតលាស់នៅក្នុងសន្តិភាពជាមួយគ្នានោះដែររដ្ឋបាលខេត្តតាកែវគឺបានសម្រេចនឹងប្រឹងប្រែងនៅក្នុងការធានារក្សាសុខសុវត្ថិភាពសណ្ដាប់ធ្នាប់សាធារណៈអនុវត្តនៅគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពដើម្បីធានាភាពសុខសាន្តជូនដល់ប្រជាពលរដ្ឋនៅក្នុងខេត្តតាកែវឲ្យមានស្ថានភាពកាន់តែល្អប្រសើរថែមទៀតបន្ថែមពីនោះយើងឃើញថាក្រោមម្លប់នៃការដឹកនាំរបស់រាជរដ្ឋាភិបាលនីតិកាលទី7ដែលដឹកនាំប្រកបដោយចក្ខុវិស័យវែងឆ្ងាយរបស់សម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាននឹងកំពុងបន្តដឹកនាំប្រទេសជាមួយនឹងការបន្តថែរក្សាសុខសន្តិភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈការលើកកម្ពស់សុខុមាលភាពសង្គមនិងដំណើរការអភិវឌ្ឍដោយខិតខំរក្សាស្ថិរភាពសង្គមសេដ្ឋកិច្ចការលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋឲ្យមានភាពល្អប្រសើរតាមរយៈការដាក់ឲ្យអនុវត្តនៅយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលបន្ទាប់ពីសម្រេចបាននៅសុខសន្តិភាពឯកភាពជាតិនិងឯកភាពទឹកដីទាំងស្រុងតាមរយៈនយោបាយឈ្នះឈ្នះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីបច្ចុប្បន្នជាប្រធានព្រឹទ្ធសភានិងជាប្រធានឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានអនុវត្តដោយជោគជ័យនៅយុទ្ធសាស្ត្រត្រីកោណយុទ្ធសាស្ត្រចតុកោណទាំង4ដំណាក់កាលដោយសម្រេចបានសមិទ្ធផលធំលើគ្រប់វិស័យទាំងនយោបាយសង្គមសេដ្ឋកិច្ចដែលនាំកម្ពុជាឲ្យសម្រេចបាននៅការផ្លាស់ប្ដូរមុខមាត់ថ្មីគួរជាទីមោទនៈជាមួយនោះដែរសមិទ្ធផលដែលរាជរដ្ឋាភិបាលសម្រេចបានកន្លងមកនេះខេត្តតាកែវក៏ទទួលបានសមិទ្ធផលជាច្រើនផងដែរជាខេត្តប្រកបដោយសក្តានុពលកសិកម្មដែលមានតុល្យភាពស្បៀងសម្រាប់ឆ្នាំ2024កន្លងទៅបរិមាណផលសរុប1,344,489 តោននិងតុល្យភាពស្បៀងគិតជាអង្ករចំនួនជាង75,000 តោនតុល្យភាពស្បៀងគិតជាស្រូវចំនួនប្រមាណជាង95,000 តោនបរិមាណស្រូវនាំចេញនិងឆ្លងកាត់ក្នុងឆ្នាំ2024កន្លងទៅប្រមាណជិត99,000